អតីតអង្គការស្រីស៊ីណាដែលបានបើកការបាញ់ប្រហារយ៉ាងសាហាវបណ្ដាលឲ្យគូដណ្ដឹង2នាក់បានស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុនិង2នាក់ទៀតបានរងរបួសធ្ងន់ត្រូវបានឯកការអមសារដំបងទីប្រពៃញបានសម្រេចចោទប្រកាន់ជាផ្លូវការហើយដោយបែងចែកជា2សំណុំរឿង សំណុំរឿងទី1គឺតុលាការបានចោទប្រកាន់អតីតអង្គការស្រីស៊ីណាពីបទឃាតកម្មនិងប្រើប្រាស់អាវុធខុសច្បាប់ដោយឡែកចំពោះសំណុំរឿងទី2ត្រូវបានតុលាការចោទប្រកាន់អតីតអង្គការស្រីស៊ីណាពីបទពន្ធពងឃាតកម្មនិងប្រើប្រាស់អាវុធខុសច្បាប់ដោយឡែកមនុស្ស2នាក់ទៀតត្រូវបានតុលាការអនុញ្ញាតឲ្យត្រឡប់ទៅវិញដោយអះអាងថាមិនមានការពាក់ព័ន្ធនឹងករណីនេះទេទោះបីយ៉ាងណាក៏ដោយក្រោយឃើញការចោទប្រកាន់នេះមហាជនមានការងឿងឆ្ងល់ថាហេតុអ្វីបានជាតុលាការបានចោទប្រកាន់ពីបទឃាតកម្មទៅវិញហេតុអ្វីក៏មិនចោទប្រកាន់ពីបទឃាតកម្មគិតទុកជាមុនតាមមាត្រា200នៃក្រមព្រហ្មទណ្ឌដែលកំណត់ការផ្តន្ទាទោសអស់មួយជីវិតមហាជនបានលើកឡើងបែបនេះដោយគិតថាអតីតអង្គការសិសីណាគឺមានចេតនានិងមានកម្រងទុកជាមុនក្នុងការបាញ់ប្រហារដ៏សាហាវនេះមិនមែនជាអង្គហេតុមួយដែលកើតឡើងភ្លាមភ្លាមនោះទេបទឃាតកម្មតាមមាត្រា199នៃក្រមព្រហ្មទណ្ឌគឺកំណត់ការផ្តន្ទាទោស10ឆ្នាំទៅ15ឆ្នាំដែលឡែកបទឃាតកម្មចាត់ទុកជាមុនតាមមាត្រា200នៃក្រមព្រហ្មទណ្ឌគឺកំណត់ការផ្តន្ទាទោសមួយជីវិតទោះបីមានការលើកឡើងពីមហាជនក៏ដោយមុនឈានដល់ការចាប់ប្រកាន់ជាផ្លូវការនេះគឺតុលាការបានពិនិត្យអំពីអង្គហេតុនិងច្បាប់និងបានធ្វើសេចក្តីសន្និដ្ឋានច្បាស់លាស់មុននឹងឈានដល់ការចាប់ប្រកាន់ជាផ្លូវការនេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យនៃឯកការអមសារដំបូងនេះទីភ្នំពេញកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2024អ្នកនាំពាក្យបានលើកឡើងយ៉ាងដូចនេះថាផ្អែកលើមូលដ្ឋាននិងភស្តុតាងនានានៅក្នុងសំណុំរឿងតំណាងឯកការបានសម្រេចចាប់ប្រកាន់លើករណីនេះជា2សំណុំរឿងសំណុំរឿងទី1មានជនសង្ស័យឈ្មោះស្រីស៊ីណាដែលបានប្រព្រឹត្តអំពើបាញ់ប្រហារបណ្តាលឲ្យជនរងគ្រោះ2នាក់បានស្លាប់តំណាងឯកការបានធ្វើការចាប់ប្រកាន់លើឈ្មោះនេះពីបទឃាតកម្មនិងបទប្រើប្រាស់អាវុធដែលគ្មានការអនុញ្ញាតតាមមាត្រា199នៃក្រមព្រហ្មទណ្ឌនិងមាត្រា20នៃច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវសំណុំរឿងទី2មានជនសង្ស័យឈ្មោះសៃស៊ីណាដែលបានប្រព្រឹត្តអំពើបាញ់ប្រហារបណ្តាលឲ្យជនរងគ្រោះ2នាក់រងរបួសតំណាងឯកការបានធ្វើការចាប់ប្រកាន់លើឈ្មោះនេះពីបទពន្ធពងឃាតកម្មនិងបទប្រើប្រាស់អាវុធដែលគ្មានការអនុញ្ញាតតាមមាត្រា27និងមាត្រា199នៃក្រមព្រហ្មទណ្ឌនិងមាត្រា20នៃច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវសេចក្តីប្រកាសព័ត៌មាននេះបន្តទៀតថាចំពោះឈ្មោះសានសុកចម្រើនហៅឆ្អឹងនិងឈ្មោះតាន់តូចហៅរ៉ាដូតំណាងឯកការបានសម្ដែងដោះលែងឲ្យមានសេរីភាពវិញដែលហេតុថាបុគ្គលទាំងពីរនេះមិនមានជាប់ពាក់ព័ន្ធទៅនឹងការប្រព្រឹត្តបទល្មើសខាងលើនេះទេបងប្អូនអរគ្នាមាត្រា199នៃក្រមព្រហ្មទណ្ឌបទឃាតកម្មបានចែងថាអំពើសម្លាប់មនុស្សដោយចេតនាដោយប្រើអាវុធឬមិនប្រើអាវុធដោយគ្មានស្ថានបន្ទោសណាមួយដោយបានកំណត់ក្នុងមាត្រា200បទឃាតកម្មគិតទុកជាមុនដល់មាត្រា205បទឃាតកម្មដោយមានទរណកម្មអំពើខុសខើឬអំពើរំលោភសាសនាវៈនៃក្រមនេះគឺជាឃាតកម្មឃាតកម្មត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី10ឆ្នាំទៅ15ឆ្នាំដោយឡែកមាត្រា200នៃក្រមព្រហ្មទណ្ឌបទឃាតកម្មគិតទុកជាមុនបានចែងថាឃាតកម្មគិតទុកជាមុនគឺអំពើសម្លាប់មនុស្សដោយគិតទុកជាមុនឬដោយការពួនស្ទាក់ការគិតទុកជាមុនគឺជាកម្រងដែលបានបង្កើតឡើងមុនអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនរងគ្រោះក
ការពួនស្ទាក់គឺអំពើខ្លំចាំបុគ្គលណាម្នាក់ក្នុងរយៈពេលមួយរយៈដើម្បីប្រព្រឹត្តអំពើបៀតបៀនទៅលើរូបបុគ្គលនៃជនគ្រោះឃាតកម្មកើតទុកជាមុនត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតនៅពេលបច្ចុប្បន្ននេះឃើញហើយថាក្មេងៗជាច្រើនបាននឹងកំពុងតែភ្លើងជាពិសេសក្រុមក្មេងទំនើងតែម្ដងតែបង្កនៅអសន្តិសុខនៅក្នុងសង្គមបាទមានការវាយតប់គ្នាកាប់ចាក់គ្នាដែលនៅពេលនេះសមត្ថកិច្ចទូតទាំងប្រទេសបាននឹងកំពុងតែអនុវត្តអនុសាសន៍ដល់ពងពោះរបបសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅក្នុងការបង្ក្រាបក្រុមក្មេងទំនើងនេះតែម្ដងនៅថ្ងៃនេះសូមនិយាយរឿងប្អូនប្អូនដែលជាសិស្សសានុសិស្សឃើញថាកំពុងតែភ្លើតភ្លើងខ្លាំងណាស់បាទនាំគ្នាផឹកស៊ីជាសាធារណៈហើយនៅក្នុងឯកសណ្ឋានជាសិស្សសាលានឹងបានជក់នៅបារីអេឡិចត្រូនិកដែលត្រូវបានហាមឃាត់ដែលយើងហៅថាជា web នេះឯងរូបភាពដែលបងប្អូនទស្សនានេះគឺកំឡុងមានសមត្ថកិច្ចនៅក្នុងខណ្ឌចំការមូននិងខណ្ឌច្បារអំពៅបានធ្វើការខកខ្លួនក្រុមក្មេងៗបាទមានទាំងឯកសណ្ឋានសិស្សសាលាក្រោយពីពួកគេបានប្រមូលផ្ដុំគ្នាផឹកស៊ីនៅទីសាធារណៈនឹងមានការជក់បារីអេឡិចត្រូនិកផងដែរតាមប្រភពព័ត៌មានពីសមត្ថកិច្ចក្រោយពីមានការខកខ្លួនឃើញថាសមត្ថកិច្ចបានហៅឪពុកម្ដាយនិងអាណាព្យាបាលដើម្បីធ្វើកិច្ចសន្យាអប់រំហើយនឹងអនុញ្ញាតឲ្យពួកគេត្រឡប់ទៅផ្ទះវិញនៅពេលបច្ចុប្បន្ននេះឃើញហើយថាក្មេងៗជាច្រើនបាននឹងកំពុងតែភ្លើងជាពិសេសក្រុមក្មេងទំនើងតែម្ដងតែបង្កនៅអសន្តិសុខនៅក្នុងសង្គមបាទមានការវាយតប់គ្នាកាប់ចាក់គ្នាដែលនៅពេលនេះសមត្ថកិច្ចទូតទាំងប្រទេសបាននឹងកំពុងតែអនុវត្តអនុសាសន៍ដល់ពងពោះរបបសម្ដេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅក្នុងការបង្ក្រាបក្រុមក្មេងទំនើងនេះតែម្ដងបងប្អូនទាំងអស់គ្នាសូមបញ្ឈប់ទៅរាល់សកម្មភាពនៃការប្រព្រឹត្តបទល្មើសផ្សេងៗរាល់សកម្មភាពនៃការបង្កនៅអសន្តិសុខនៅក្នុងសង្គមក៏ដូចជាក្នុងការផឹកស៊ីភ្លើតភ្លើនបាទជក់បារីអេឡិចត្រូនិកនេះគឺបណ្ដាលឲ្យខូចសុខភាពហើយនឹងភាគច្រើនឃើញថាក្រោយពីមានការប្រមូលដុំគ្នាតែបង្កនៅហឹង្សាទៅវិញទៅមកដោយសារតែកើតមានជាទំនាស់នេះជាដើមការផឹកស៊ីជាសាធារណៈបាទការផ្សព្វផ្សាយស្រាបៀរជាសាធារណៈនៅពេលនេះបាននឹងកំពុងតែធ្វើឲ្យយុវជនយុវនារីមួយចំនួនរួមទាំងសិស្សសាលាផងដែរបាននឹងកំពុងតែភ្លើភ្លើនបាទផឹកស៊ីសប្បាយហឺហាយប់ឡើងចូលក្លឹបអីជាដើមនេះហើយតែបង្កនៅចំនួនហឹង្សាដែលនាំឲ្យមានយុទ្ធនាការមួយគឺការបង្ក្រាបក្រុមក្មេងទំនើងនេះតែម្ដងខ្ញុំឃើញមានការបង្ហោះតាម Facebook អំពីការប្រៀបធៀបគ្នាបាទសិស្សសាលានៅប្រទេសគេឃើញថាជិះឡានល្អល្អដែលឡាយសម្រាប់សិស្សសាលានៅប្រទេសយើងបែរជាឡើងជិះឡានរបស់សមត្ថកិច្ចទៅវិញនេះសបញ្ជាក់អំពីការអនុវត្តច្បាប់ទៅលើក្រុមក្មេងទំនើងបាទទោះបីជាសិស្សសាលាក៏ដោយប៉ុន្តែឲ្យតែមានការបង្កនៅបាត់លើគឺសមត្ថកិច្ចត្រូវតែធ្វើការអនុវត្តច្បាប់ហើយជាចុងក្រោយសូមផ្ដាំផ្ញើជូនទៅដល់បងប្អូនដែលជាសិស្សសានុសិស្សឬក៏មិនមែនជាសិស្សសានុសិស្សក៏ដោយគឺបានឈប់ពីការរៀនសូត្រសូមមេត្តាវាចាក់ឲ្យបានផុតអំពីការបង្កនៅភាពអនាធបត័យបង្កនៅភាពអសន្តិសុខនៅក្នុងសង្គមនៅពេលដែលបងប្អូនចាប់ផ្ដើមបង្កនៅបាត់លើឃើញថាសមត្ថកិច្ចនឹងមិនលើកលែងឲ្យបងប្អូននោះទេអ្វីដែលជាចំណុចសំខាន់ចុងក្រោយគឺបងប្អូនទាំងអស់គ្នានឹងខូចអនាគតអាចនឹងជាប់ពន្ធនាគារកថាបានបើសិនជាបងប្អូនបានប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរដែលសមត្ថកិច្ចមិនអាចលើកលែងបានគឺត្រូវតែអនុវត្តច្បាប់